មេដឹកនាំสหពន្ធផ្នែកកម្ពុជាក្រោមសម្ដែងបន្តປរំប្រាស់មន្តជួបាយការទូតនៅលើឆាកអន្តរជាតិដើម្បីជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិជនជាតិដើមរបស់ពលរដ្ឋកម្ពុជាក្រោមដែលកំពុងរស់នៅលើទឹកដីកំណត់ប្រធានប្រតិបត្តិสหពន្ធផ្នែកកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍប្រធានបច្ចុប្បន្នអាស៊ីសេរីថាសហពន្ធនឹងປរំប្រាស់សម្ពਿੱតសេដ្ឋកិច្ចរបស់សហគមន៍អន្តរជាតិដើម្បីជំរុញឲ្យប្រទេសម្ចាស់ជំនួយ នឹងប្រទេសដែលវៀតណាមរកស៊ីជាមួយគៀបរដ្ឋាភិបាលកុម្មុយនីសមួយនេះឲ្យគោរពសិទ្ធិមនុស្សនិងសាសនាខ្មែរកម្ពុជាក្រោមខ ਾਇ ទីរដ្ឋាភិបាលធំធំហ្នឹងក៏អង្គការធំធំផ្សេងទៀតអាកាសយើងធ្លាប់បានធានត ᅥ ងហើយដូចជាអង្គការ Human Rights អង្គការ Amnesty International ឬអង្គការផ្សេងតតៃយើងក្នុងគំពង្រឹងពង្រីកថ្មីទៀតតេត ᅥ ងអង្គការផ្សេងមកឲ្យគេជួយ បច្ចុប្បន្នសកម្មជនសិទ្ធិមនុស្សខ្មែរក្រោម4អ្នកកំពុងត្រូវបានអាញាធរវៀតណាមចាប់ដាក់ពន្ធនាគារក្រោយពីពួកគេបានបញ្យលនិងផ្សព្វផ្សាយអំពីសិទ្ធិជនជាតិដើមប្រវត្តិសាស្ត្រខ្មែរក្រោមតាមបណ្ដាញសង្គមអាញាធរវៀតណាមបានចាប់ពួកគេដាក់ពន្ធនាគារអស់ជាច្រើនខែមកហើយប៉ុន្តែតុលាការវៀតណាមមិនទាន់បានបើកសវនាការកាត់ទោសពួកគេនៅឡើយទេងាកទៅរឿងសិទ្ធិសេរីភាពសាសនាវិញ វៀតណាមក៏បានចាប់ដានធ្វើតុបបុកមនិញព្រះសង្ឃផ្នែកក្រោមដែលហ៊ានមានធរដីការឿងទឹកដីនិងសទ្ធិជំនឿដើមជាក់ស្ដែងព្រះសង្ឃនិងអាញាធិបតេវៀតណាមកាលពីខែវិច្ឆិកាបានតដកហោតសទ្ធិនិងចងចាប់សឹកព្រះចៅអធិការវត្តប្រជុំពលមង្គលបរិយព្រះអង្គថាច័ន្ទតារាគង់នៅខេត្តលុងហាវដោយចော့ប្រកាន់ថាបានបំភៀនវិន័យធម៌ ព្រះភិក្ខុថាចន្ទរាមានឋរនិកាប្រវត្តិយុសីសរីថាវៀតណាមមានបំណងធ្វើបាបព្រះអង្គដោយសារតែវត្តបានដាក់ទ ung ចិត្តខ្មែរក្រោមនិងបានបំពុះសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមព្រះភិក្ខុយឿងខាយដែលព្រះអង្គមុនបួសបានធ្វើយុទ្ធនាការទាមទារសិទ្ធិជនជាតិដើមទោះបីព្រះអង្គថាចន្ទរារួចពីការចាប់សឹកពីប្រសាងវៀតណាមក៏ដោយតែបច្ចុប្បន្នព្រះអង្គ គងនៅក្នុងវត្តមិនហ៊ាននិមន្តចេញទៅក្រៅវត្តនោះទេដោយសារតែបរំពីសវត្ថិភាពអាញាធរវៀតណាមកាលពីពេលកន្លងទៅបានយកលេសចាប់ខ្លួនពលរដ្ឋនិងព្រះសង្ឃតាមថ្ធ្វើឲ្យបែកបាក់សាមគ្គីជាតិគៀងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនិងបំពៀនលើផលប្រយោជន៍របស់រដ្ឋវៀតណាមពាក់ព័ន្ធទៅនឹងការបន្តធ្វើទุกបុកមិនញពលរដ្ឋនិងព្រះសង្ឃតាមនេះដែរ លោកប្រាក់សេរីវឌ្ឍមានប្រសាសន៍ថាសហព័ន្ធនឹងព្យាយាមបដិសម្ងាត់យុវជននិងពលរដ្ឋខ្មែរក្រៅនៅលើពិភពលោកដើម្បីជំរុញឲ្យមានការគ្រប់សិទ្ធិមនុស្សខ្មែរក្រៅនៅលើទឹកដីកំណើតសហព័ន្ធខ្មែរកម្មជ្រុងនឹងបន្តសកម្មភាពទៅពង្រឹងមូលដ្ឋានគ្រឹះរបស់យើងនៅគ្រប់រដ្ឋនានានៅសហរដ្ឋអាមេរិកទៅនៅប្រទេសផ្សេងៗដែលយើងមានអត្តកាព្ភទៅបានដើម្បីបញ្ចូលដល់ពីស្ថានភាពដែលកំពុងអវិបត្តិនៅពេលបច្ចុប្បន្នឲ្យនឹងបើកវង្សហាត់ស្វឹកស្វើ បងប្អូនខ្មែរក្រៅយើងជាសិស្សយុវជនយុវតីដែលមានការចាស់ដឹងឲ្យបានយល់ដឹងនៅកិច្ចការដែលអាចធ្វើការជំនួសយើងទៅពេលមុខយើងនឹងចង់ការបង្កើតបង្រៀនតតតតទៅអំពីស្ថានភាពអន្តរជាតិផងដែរក្នុងកិច្ចប្រជុំដំណាច់ឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅកាលពីចុងសប្តាហ៍មុនសហព័ន្ធក៏បានបញ្ជាក់ចំហូតថាសហព័ន្ធគ្មានសាខានៅលើទឹកដីកម្ពុជាក្រៅឡើយហើយសហព័ន្ធក៏នឹងមិនទទួលស្គាល់បុគ្គលណាដែលអះអាងថា ពួកគេជាប្រធានឬតំណាងសហពលនៅកម្ពុជាក្រោមនោះទីលោកប្រាក់សរីវតបញ្ជាក់ថាសហពលបានបន្តអប់រំពលរដ្ឋខ្មែរក្រោមពីចំងាយដើម្បីជំរុញឲ្យពួកគេស្វែងយល់ពីសិទ្ធិជនជាតិដើមតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើម UNDRIP សហពលក៏បដិសេធមិនទទួលស្គាល់សកម្មភាពណាដែលជំរុញឲ្យខ្មែរក្រោមក្រោកឈរឡើងទៀមទីអវ័យមួយដោយអះអាងថាមានរដ្ឋាភិបាលកម្ពុជា ជាអ្នកគាំទ្រនឹងនៅពីក្រៅនោះទីខ្ញុំយុនសាមៀនវត្ថុអសីសរៃប្រតិនិពលវ៉ាស៊ីនតោន